សួស្តីអ្នកទាំងអស់គ្នានិងបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel នីតិរឿងព្រេងខ្មែររបស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងនីតិរឿងថ្មីៗជូនដល់អ្នកទាំងអស់គ្នានិងបងប្អូនទាំងអស់គ្នាប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅរឿងសូមជួយចុចលើពាក្យ Subscribe បន្តមកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានរឿងនីតិខ្មែរយើងថ្មីៗជារៀងរាល់ថ្ងៃបាទអញ្ចឹងរឿងរបស់យើងថ្ងៃនេះមានចំណងជើងថាអាខ្វាក់អាខ្វិនចឹងយើងទៅស្ដាប់ទាំងអស់គ្នាបាទនាយខ្វាក់និងនាយខ្វិនជាកូនកំព្រារស់នៅលំបាកវេទនារស់ដោយសារនៅធ្វើការបំរើគេហើយម្ចាស់ផ្ទះដែលនាយខ្វាក់នាយខ្វិននៅបំរើនោះមានចិត្តអាក្រក់ណាស់ប្រើនាយខ្វាក់នាយខ្វិនឲ្យធ្វើការគ្មានទំនេរដៃមិនបានអាណិតថាជាមនុស្សខ្វាក់ឬខ្វិនឡើយនាយខ្វាក់នាយខ្វិនមានម្ចាស់ផ្សេងគ្នាប៉ុន្តែមានផ្ទះនៅក្បែរគ្នាដោយសារតែទ្រាំនឹងការហត់នឿយមិនបាននាយខ្វាក់នាយខ្វិនក៏បបួលគ្នារត់តាមផ្លូវទឹកពួកគេទាំងពីរជាមនុស្សពិការចង់នាំគ្នារត់គឺជាការលំបាកណាស់នាយខ្វាក់នាយខ្វិនមិនចេះអុំទូកថែមទៀតពួកគេរងចាំដល់ពេលយប់ម្ចាស់ដេកលក់អស់ទើបនាំគ្នាលបរត់មកកំពង់ទូកដោយនាយខ្វិនជិះកនាយខ្វាក់រួចនិយាយប្រាប់ផ្លូវអ្នកទាំងពីរនាំគ្នាចុះទូកអុំចេញទៅប៉ុន្តែពួកគេមិនចេះអុំទូកទេបែរជាអង្គុយម្នាក់នៅក្បាលទូកម្នាក់នៅកន្សៃទូកបែរមុខទល់គ្នាហើយប្រឹងអុំគិតស្មានថាទូកទៅមុខហើយនាយខ្វាក់នាយខ្វិនអុំទូកមួយយប់ទល់ភ្លឺនៅតែកន្លែងដដែលពេលឮអកយំស្មានថាបានដល់កំពង់អកហើយខំតែនាំគ្នាត្រេកអរព្រោះយប់ងងឹតពួកគេមើលអ្វីមិនឃើញដល់ពេលភ្លឺស្វាងស្វាងឮតាវ៉ៅយំនាយខ្វិនឃើញមើលឃើញព្រាព្រានឹកឆ្ងល់លន់មាត់ថាអាខ្វាក់មើលទៅដូចជាកំពុងផ្ទះយើងពេលនោះម្ចាស់ផ្ទះមកដងទឹកឃើញនាយខ្វាក់នាយខ្វិនក៏នាំយកទៅផ្ទះវិញគេដឹងថាអ្នកទាំងពីរនាំគ្នារត់ប៉ុន្តែមិននិយាយអ្វីទេព្រោះគិតថាពួកគេខ្វាក់ខ្វិនដូច្នេះរត់ទៅណាមិនរួចដែរយូរបន្តិចទៅនាយខ្វាក់នាយខ្វិនហត់នឿយពេកក៏បបួលគ្នារត់ម្ដងទៀតលើកនេះពួកគេរត់តាមផ្លូវគោកវិញម្ដងនាយខ្វាក់អៀវនាយខ្វិនធ្វើដំណើរតាមផ្លូវព្រៃអស់ជាច្រើនថ្ងៃម្ចាស់ផ្ទះអាងថានាយខ្វាក់នាយខ្វិនសុទ្ធតែជាមនុស្សពិការមិនអាចរត់រួចទើបមិនតាមរកនេះជាសំណាងល្អរបស់អ្នកទាំងពីរដែរពួកគេខំដើរទាំងយប់ទាំងថ្ងៃដើម្បីឲ្យបានរួចផុតពីជីវិតជាទាសករនាយខ្វាក់នាយខ្វិនបានមកដល់ភូមិមួយពួកគេគិតថានឹងរស់នៅក្នុងភូមិនេះប្រកបមុខរបរធ្វើស្រែចម្ការដូចគេដូចឯងនៅទីនេះមានខ្លាធំមួយតែងតែចេញមកស៊ីគោក្របីអ្នកស្រុករាល់យប់អ្នកស្រុកភ័យខ្លាចប្រលប់មិនទាន់នាំកូនចៅឡើងលើផ្ទះបិទទ្វារយ៉ាងជិត
ពេលឃើញនាយខ្វាក់នាយខ្វិនទំនងមកពីស្រុកឆ្ងាយពូម្នាក់និយាយប្រាប់ពួកគេទាំងពីរឲ្យប្រញាប់រកកន្លែងសម្រាកប្រយ័ត្នខ្លាស៊ីនាយខ្វាក់ជាមនុស្សមិនចេះខ្លាចអ្វីព្រោះមើលមិនឃើញទើបឆ្លើយថាឃ្លេមិនខ្លាចទៅខ្លាចអីខ្លាជួនពេលនោះខ្លានៅពួនចាំស៊ីគោក្របីអ្នកស្រុកក្បែរនោះបានឮនាយខ្វាក់និយាយខ្លាឆ្ងល់ណាស់កាលមុនមនុស្សតែងតែខ្លាចខ្លាឥឡូវមានសត្វឃ្លេឯណាគួរឲ្យខ្លាចជាងខ្លួនទៅទៀតទើបខ្លាពួននៅក្រៅគោរងចាំមើលសត្វឃ្លេឲ្យបានច្បាស់ចំណែកនាយខ្វាក់នាយខ្វិនគិតថាគ្មានគោមិនអាចធ្វើស្រែបានទេទើបសម្រេចចិត្តចូលលួចគោអ្នកស្រុកនាយខ្វិនអង្គុយចាំនៅក្រៅរបងឲ្យនាយខ្វាក់ចូលទៅលួចគោនៅក្នុងក្រោលចំណែកខ្លាកំពុងពួនចាំមើលសត្វឃ្លេនៅទីនោះដែរនាយខ្វាក់ដើរស្ទាបរាវទៅប៉ះចំខ្លាស្មានថាគោចំណែកខ្លាស្មានថានាយខ្វាក់ជាសត្វឃ្លេក៏ខ្លាចសំងំនៅស្ងៀមមិនហ៊ានកំរើកនាយខ្វាក់ស្ទាបខ្លាមិនឃើញស្នែងក៏អរណាស់ថាអាណប់នេះធាត់ល្អណាស់អញនឹងយកវាទៅធ្វើជាអាណប់កូនក្រៅតែម្ដងនាយខ្វាក់ដឹកខ្លាមកដល់ក្រៅរបងហៅនាយខ្វិនឲ្យហុចកន្លោះឲ្យនាយខ្វិនស្រែកទាំងភ័យស្ទើរស្លាប់អាខ្វាក់ខ្លាទេវើយនាយខ្វាក់មិនជឿទេគិតថានាយខ្វិនខ្លាជ្រុលហួសក៏យកកន្លោះពីនាយខ្វិនមកចាប់ឆ្លោះច្រមុះខ្លាខ្លាឈឺពេករត់បាត់ធ្វើឲ្យនាយខ្វាក់រអ៊ូស្ដាយអាណប់កូនក្រោលមិនឈប់សោះនាយខ្វាក់តាមរកអាណប់កូនក្រោលមិនព្រមឈប់ពួកគេបានមកដល់ខ្ទមស្រែមួយឆ្ងាយពីភូមិនាយខ្វិនប្រាប់នាយខ្វាក់ថាមានខ្ទមស្រែមួយមិនឃើញមនុស្សទេមានតែបាយមួយឆ្នាំងដាំនៅជើងក្រាននិងសត្វអណ្ដើកមួយចង្អេរនិងខ្សែពួរមួយចង្វាយនាយខ្វិននាយខ្វាក់ប្រាប់នាយខ្វិនឲ្យប្រមូលយករបស់នោះទាំងអស់នាយខ្វាក់នាយខ្វិនដើរតាមរកអនុបកូនក្រោលលិចវាលចូលព្រៃបានជួបបរោះម្នាក់កំពុងឡើងយកឃ្មុំនាយខ្វិនឃើញក៏ប្រាប់នាយខ្វាក់ថាមានគេយកឃ្មុំនាយខ្វាក់ក៏ស្រែកសុំឃ្មុំគេស៊ីអ្នកយកឃ្មុំបន្ទោបង់លាមួកមកដាក់ក្នុងបំពង់ឫស្សីចុកឆ្នុកចិត្តរួចក៏ហុចឲ្យនាយខ្វិនរួចក៏ហុចឲ្យនាយខ្វាក់ប្រាប់ថាគ្នាស៊ីតែទឹកទេទុកការឲ្យឯងចុះលុះធ្វើដំណើរឆ្ងាយទៅឃ្លានបាយអ្នកទាំងពីរក៏ឈប់ក្រោមម្លប់ឈើហូបបាយសិនពេលដកឆ្នុកឡើងធំក្លិនស្អុយទើបដឹងថាលាមួកនាយខ្វាក់ខឹងខ្លាំងណាស់នាំគ្នាដើរតាមរោគបរោះនោះដើម្បីរោគរឿងដែលគេហ៊ានកុហកបោកប្រាស់ខ្លួនឯងបែបនេះជាអកុសលមានយក្សមួយតែងតែមកស៊ីមនុស្សនៅសាលាសំណាក់ថ្ងៃដែលនាយខ្វាក់នាយខ្វិនទៅដល់នគរនោះយក្សបញ្ជាឲ្យយកព្រះនាងពៅមកទុកក្នុងសាលាសំណាក់ដើម្បីឲ្យយក្សស៊ីបើមិនព្រមធ្វើតាមទេយក្សនឹងស៊ីមនុស្សទាំងអស់នោះទាំងនគរព្រះនាងពៅសុកចិត្តមកឲ្យយក្សស៊ីដើម្បីរំដោះទុក្ខប្រជារាស្ត្រនាយខ្វាក់នាយខ្វិនមកក្នុងសាលាសំណាក់បានជួបព្រះនាងនៅក្នុងស្គរ
នាងពៅបានប្រាប់រឿងដល់អ្នកទាំងពីរសពគ្រប់ពេលបានដឹងរឿងហើយនាយខ្វាក់ឆ្លើយថាខ្លាចអីគ្រាន់តែយកប៉ុណ្ណឹងនាងយកបាយមកឲ្យយើងស៊ីសិនមកពេលនាយខ្វាក់ស៊ីឆ្អែតឮសូរសន្ធឹកយក្សហោះមកដល់នាយខ្វាក់មិនខ្លាចសោះអង្គុយចាំនៅមាត់ទ្វារនាយខ្វិនខ្លាចចង់លិចអាចលិចនោមហើយឯព្រះនាងពៅក៏សន្លប់នៅក្នុងស្គរយក្សឃើញទ្វារសាលាបិទក៏ស្រែកយ៉ាងខ្លាំងថាអ្នកណាបិទទ្វារសាលាអញនាយខ្វាក់ឆ្លើយថាគឺអញជាអ្នកបិទទ្វារសាលានាយខ្វាក់បោះចង្អេរទៅឲ្យយក្សមើលរួចអួតថាជាថ្លើមរបស់ខ្លួនបោះអណ្ដើកប្រាប់ថាជាចៃបោះខ្សែពួរក៏ហក់ថាជារោមជើងយក្សស្មានថានាយខ្វាក់មៀតធំជាងខ្លួនក៏រត់បាត់ទៅពេលនាងពៅដឹងខ្លួនពីសន្លប់នាយខ្វាក់សួរព្រះនាងថាអស់យក្សហើយឬនៅនាងពៅប្រាប់ថានៅសល់យក្សខេនីមួយទៀតបើអ្នកសម្លាប់វាបានមាសប្រាក់នៅក្នុងសាលាទាំងប៉ុន្មានដែលគេយកមកទុកឲ្យយក្សអ្នកយកទៅចុះនាយខ្វាក់នាយខ្វិនឮដូច្នោះត្រេកអរណាស់នាយខ្វាក់ប្រាប់នាយខ្វិនឲ្យរើសដាវមួយយ៉ាងមុតឲ្យខ្លួនរួចពួនក្រោយទ្វារពេលយក្សខេនីចូលមកដល់នាយខ្វាក់កាប់យក្សខេនីដាច់កស្លាប់មួយរំពេចនាយខ្វាក់នាយខ្វិនយកប្រាក់ពីក្នុងសាលាសំណាក់ធ្វើដំណើរទៅមុខទៀតដល់ក្រោមដើមក្រសាំងមួយដើមក៏ចូលទៅចែកមាសប្រាក់គ្នាប៉ុន្តែចែកមិនត្រូវគ្នាជួនជាផ្លែក្រសាំងធ្លាក់ត្រូវក្បាលនាយខ្វាក់ធ្វើឲ្យនាយខ្វាក់ខឹងស្ទុះទៅធាក់នាយខ្វិនទាល់តែត្រង់ដៃត្រង់ជើងវិញឯនាយខ្វិនក៏ដាល់នាយខ្វាក់ជាភ្នែកដែរអ្នកស្រុកនាំគ្នាទៅមើលនាងពៅដោយបានឮសម្រែកយក្សខ្លាំងពេកស្រាប់តែឮសម្លេងនាងពៅនៅក្នុងស្គរមិនទាន់ស្លាប់ឃើញតែយក្សស្លាប់ទៅវិញទើបត្រេកអរជាខ្លាំងនាំគ្នាយកនាងពៅចេញពីក្នុងស្គរហើយជូនព្រះនាងចូលរាជវាំងវិញព្រះរាជាត្រេកអរណាស់នៅពេលឃើញបុត្រីនៅមានជីវិតព្រះអង្គសាកសួររឿងហេតុនាងពៅទូថ្វាយព្រះបិតាថានាយខ្វាក់នាយខ្វិនជាអ្នកជួយជីវិតព្រះនាងហើយសម្លាប់យក្សបានព្រះរាជាត្រាស់បញ្ជាឲ្យពួកអាមាត្យប៉ាវកងគ្រប់ស្រុកស្វែងរកនាយខ្វាក់នាយខ្វិនអាមាត្យដើរប៉ាវកងតាមរកពួកគេទាំងពីរគ្រប់កន្លែងរហូតបានទៅជួបនៅភូមិមួយនាយខ្វាក់នាយខ្វិនដឹងរឿងសពគ្រប់ក៏ប្រាប់ពួកអាមាត្យថាគេទាំងពីរអ្នកនេះហើយជានាយខ្វាក់នាយខ្វិនប៉ុន្តែគេបានដូចជាមនុស្សធម្មតាវិញហើយពួកអាមាត្យបានឃើញនាយខ្វាក់នាយខ្វិនមានរបស់ទ្រព្យបានមកពីសាលាសំណាក់ជាផោះតាងទើបជឿហើយនាំនាយខ្វាក់នាយខ្វិនចូលគាល់ព្រះរាជាព្រះរាជាសពហារតីលើនាយខ្វាក់ដែលបានជួយជីវិតបុត្រីព្រះអង្គទើបសំគំព្រះនាងឲ្យនាយខ្វាក់ហើយក៏ឲ្យឡើងគ្រងរាជជំនួសព្រះអង្គគ្រប់គ្រងព្រះរាជាគ្រប់គ្រងប្រជារាស្ត្របានសុខសេងសានចំណែកនាយខ្វិនដែលជាមិត្តកំសត់កំររបស់នាយខ្វាក់តែងតាំងជាឧបរាជរស់នៅជាសុខរៀងតទៅអញ្ចឹងរឿងនេះខ្វាក់នេះខ្វិនសូមចប់ទៅត្រឹមនេះអរគុណច្រើន